ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើជំហរផ្លែល្ហុងដែលមានរសជាតិផ្អែមឆ្ងាញ់ចាំមកមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តចាឥឡូវកុំឲ្យខាត់ពេលយូរយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាចាមានផ្លែល្ហុងស្ករសទឹកខ្ទិះដូងចំនួន1លីត្រម្សៅចំហុយហើយនិងអំបិលតិចផងដែរចាឥឡូវយើងមកធ្វើការចិតផ្លែល្ហុងយើងហ្នឹងជាមុនធ្វើការចិតផ្លែល្ហុងយើងចិតសបកវាឲ្យស្អាតមកចាំដល់វាស្អាតចាប់ផ្ដើមធ្វើការក្លុកវាដាក់ចូលម៉ាស៊ីនក្លុកវាដើម្បីវាម៉ត់ល្អចាយើងចាប់ផ្ដើមធ្វើការក្លុកវាមកចាំដល់យើងក្លុកវារួចរាល់ហើយទុកវាមួយឡែកសិនទៅយើងចាប់ផ្ដើមធ្វើការលាយជាមួយនឹងទឹកខ្ទិះដូងយើងចាចំពោះទឹកខ្ទិះដូងយើងគឺចំនួន1លីត្រតើយើងចាក់ទឹកខ្ទិះដូងចូលរួចរាល់ហើយយើងចាប់ផ្ដើមដាក់ម្សៅចំហុយយើងនោះចំនួន1ស្លាបព្រាបាយកន្លះហ្នឹងមកចាំតើយើងចាក់ម្សៅចំហុយធ្វើការកូរវាបន្តិចមកដើម្បីឲ្យម្សៅចំហុយយើងវាកកដុំអញ្ចឹងយើងចាក់ម្សៅចំហុយចូលមកទោះចាក់ម្សៅចំហុយចូលមកហើយយើងចាប់ផ្ដើមធ្វើការចាក់ស្ករសចូលមកចាំទៅដាក់ស្ករសចូលហើយចាប់ផ្ដើមធ្វើការដាក់អំបិលបន្តិចតើយើងដាក់អំបិលទីធ្វើការកូរវាឲ្យរលាយសព្វមកល្អហើយយើងចាប់ផ្ដើមធ្វើការចាក់ផ្លែល្ហុងយើងបានក្លុកមិញហ្នឹងយើងចាក់វាចូលមកចាំតើយើងចាក់ចូលហើយធ្វើការកូរវាបន្តិចមកបន្ទាប់ពីយើងកូរហើយយើងដាក់វាដាក់ដាំដូចជាក្រាំងហើយយើងធ្វើការបន្តការកូរវាទៀតនៅពេលយើងបើកភ្លើងយើងទៅកូរដែរព្រោះថាបើយើងអត់កូរវាទេវាអាចនឹងខ្លោចចំហុយនៅខាងក្រោមអញ្ចឹងយើងកូរវាទៀតមកចាឥឡូវចំហុយផ្លែល្ហុងយើងគឺចាប់ផ្ដើមនឹងពុះហើយចាដល់ពេលពុះយើងទៅបន្តការកូរវាបែបហ្នឹងទៀតមកចាដល់ពេលវាពុះខ្លាំងអញ្ចឹងយើងចាប់ផ្ដើមធ្វើការបន្ថយហ្គាសតិចមកដើម្បីកុំឲ្យវាផលអញ្ចឹងតទៅយើងបន្ថយតិចមកយើងទុកវាយើងប្រហែលជា2-3នាទីមកចាឥឡូវចំហុយយើងគឺបានល្មមហើយអញ្ចឹងយើងអាចធ្វើការបិទហ្គាសបានចាំតើយើងធ្វើការបិទហ្គាសវារួចរាល់ហើយយើងចាប់ផ្ដើមធ្វើការចាក់វាចូលក្នុងកាតូអញ្ចឹងក៏យើងហើកាតូចូលទុយបែបហ្នឹងមកចាយើងធ្វើការចាក់វាចូលម្ដងមួយរហូតដល់វាអស់ចំហុយហ្នឹងមកចាឥឡូវចំហុយយើងបានចាក់រួចរាល់ហើយយើងទុកវាឲ្យត្រជាក់សិនបន្ទាប់ពីយើងទុកឲ្យវាត្រជាក់ហើយយើងមកធ្វើការលាយជាមួយនឹងចំហុយខ្ទិះដូងយើងម្ដងអញ្ចឹងចំពោះចំហុយខ្ទិះដូងយើងក៏ដូចគ្នាដែរយើងប្រើទឹកខ្ទិះដូងចំនួន1លីត្រម្សៅចំហុយចំនួន1ស្លាបព្រាបាយកន្លះហើយនឹងស្ករសក៏យើងដាក់ចំនួន2ខាំកន្លះទៅ3ខាំហ្នឹងតាមការចូលចិត្តរបស់យើងចូលចិត្តផ្អែមមានដាក់3ខាំទៅអញ្ចឹងយើងដាក់តាមការចំណង់ចំណូលចិត្តតែយើងដាក់ស្ករសចូលចំនួន3ខាំមកយើងដាក់ស្ករសហើយយើងដាក់អំបិលបន្តិចមកបន្ទាប់យើងដាក់អំបិលចុះហើយធ្វើការកូរវាដើម្បីឲ្យម្សៅសារាយនិងស្ករសយើងរលាយចូលគ្នាបានល្អចាបន្ទាប់ពីយើងកូរវារលាយបានល្អហើយចាប់ផ្ដើមធ្វើការដាក់ដាំវានៅលើចង្កៀនមកចំពោះទឹកខ្ទិះដូងបើយើងដាក់វាលើចង្កៀងធ្វើការកូរវាទៀតបើយើងអត់កូរវាទេវាអាចខ្លោចបាតក្រោមនៅចំហុយយើងបានលាយហើយហ្នឹងកូរវាទៀតមកចាំតើយើងកូរវាហើយវាចាប់ផ្ដើមយើងពុះហើយចាឥឡូវទឹកចំហុយយើងគឺបានពុះតែដល់ពេលវាពុះខ្លាំងបែបហ្នឹងគឺយើងបន្ថយភ្លើងតិចមកបើយើងអត់ធ្វើការបន្ថយភ្លើងទេទឹកខ្ទិះដូងយើងវាអាចនឹងកពុបចេញអញ្ចឹងហៀកពុបអត់ឡើយអញ្ចឹងធ្វើការបន្ថយភ្លើងបន្តិចមកចាំបន្ទាប់ពីយើងបន្ថយភ្លើងបន្តិចយើងទុកវារយៈពេលប្រហែលជា3នាទីដើម្បីឲ្យវាដាច់ទឹកបានល្អចាឥឡូវទឹកខ្ទិះដូងចំហុយខ្ទិះដូងយើងបានរួចរាល់ហើយយើងអាចធ្វើការបិទហ្គាសបានចាអញ្ចឹងយើងចាប់ផ្ដើមធ្វើការចាក់វាពីលើនឹងចំហុយល្ហុងយើងយើងចាក់វាពីលើមកចាំទៅយើងចាក់វារួចរាល់ហើយយើងទុកវាត្រជាក់សិនចាឥឡូវចំហុយផ្លែល្ហុងយើងមករួចរាល់ហើយ
បងប្អូនអាចសាករៀនធ្វើកំណត់ផ្ទះបានវិធីនេះស្រួលមែនតើចា៎ជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share និង Subscribe Channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលចាជាចុងក្រោយសូមជូនពរដល់បងប្អូនសុខភាពល្អទទួលទៅបាននិងសម្រេចគ្រប់ពេលដែលខ្ញុំប្រាថ្នាចាជាចុងក្រោយសូមអរគុណសូមជម្រាបលា